នៅទៀតឡើយបងអូនហើយមកក្នុងរកអ្វីប្រកិនត្រង់រុំប្រកិនត្រង់រុំរស់មានសេរីប្រកិនត្រង់រុំប្រកិនត្រង់រស់រស់មានសេរីអ្នកមិនដឹងទេឬអីថ្ងៃទី3ត្រង់រុំវិញប៉ុណ្ណាអ្នកមិនដឹងទេឬអីประกริ่งตรงรุ่งเรียกรงต้นทางประกริ่งตรง